ៃមិត្តជាទីមេត្រីអបអរសាទរទីបំផុតបំណងប្រាថ្នារបស់លោកតាអាយុ82ឆ្នាំបានសម្រេចហើយលោកតាម្នាក់ដែលមានអាយុ82ឆ្នាំចង់ជួបសម្ដេចតេជោហ៊ុនសែនផ្ទាល់ដើម្បីជូនវត្ថុអនុស្សាវរីយ៍ដែលជាវត្ថុបុរាណអាយុកាលជិត300ឆ្នាំមួយទុកជាអនុស្សាវរីយ៍ជាការអរគុណសម្រាប់ការលះបង់របស់សម្ដេចសម្រាប់ប្រទេសជាតិពេលនេះបានសម្រេចដោយបំណងប្រាថ្នារបស់ខ្លួនហើយសម្ដេចតេជោបានស្វាគមន៍យ៉ាងកក់ក្ដៅបំផុតចំពោះលោកតាត្រីនិងក្រុមគ្រួសារដែលបានយកវត្ថុបុរាណដ៏មានតម្លៃជូនសម្ដេចទុកជាអនុស្សាវរីយ៍នៅព្រឹកថ្ងៃទី8ខែកុម្ភៈឆ្នាំ2023នេះក្នុងឱកាសនោះលោកតាត្រីដែលរស់នៅសង្កាត់ចោមចៅរាជធានីភ្នំពេញបានបង្ហាញក្តីរំភើបរីករាយជាខ្លាំងបានជួបសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីដោយលោកតាបានបញ្ជាក់ថាការប្រគល់ប៉ាន់តែដែលជាវត្ថុបុរាណដ៏មានតម្លៃជូនសម្ដេចតេជោគឺជាបំណងប្រាថ្នាដ៏ធំបំផុតសម្រាប់លោកតាឥឡូវបំណងប្រាថ្នានេះបានសម្រេចហើយលោកតាត្រីក៏បានសម្ដែងក្តីដឹងគុណនិងគោរពស្ញប់ស្ញែងចំពោះការដឹកនាំនិងការបម្រើជាតិមាតុភូមិមិនខ្លាចការនឿយហត់ធ្វើឲ្យជាតិមានការរីកចម្រើននិងជួបសុខសន្តិភាពរយៈពេលជាង40ឆ្នាំមកនេះចានៅទីបំផុតបំណងប្រាថ្នារបស់លោកតាត្រីដែលគាត់មានជនមាយុ82ឆ្នាំហើយដែលចង់ជួបផ្ទាល់ជាមួយនឹងសម្ដេចតេជោហ៊ុនសែនដើម្បីជូននៅប៉ាន់តែដែលមានអាយុកាល300ឆ្នាំនេះជូនដល់សម្ដេចទុកជាកដោក៏ដូចជាវត្ថុអនុស្សាវរីយ៍ផងដែរចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា